កទឹកកាពិថ្ងៃនេះខ្ញុំមកញ៉ាំបាយសាច់ជ្រូកឬគេហៅម្យ៉ាងទៀតបាយស្រូវតោះញ៉ាំទាំងអស់គ្នាបងប្អូនមើលនេះទឹកកាពិយើងសិតតែម្ទេសហ្មងតាហ៊ូបងប្អូននំចុកទឹកកាពិឆ្ងាញ់តាហ៊ូឆ្ងាញ់ប្រហែលយ៉ាងចឹងអ
ឥឡូវនេះពួកខ្ញុំញ៉ាំរួចហើយអរគុណសម្រាប់ការតាមដានទស្សនាទាំងម្ដងរហូតដល់ចប់អ្នកដែលមិនទាន់បានជួយ Subscribe និង Like កុំភ្លេចជួយ Subscribe និង Like Channel របស់ខ្ញុំផងបាយបាយជួបគ្នាវីដេអូក្រោយទៀតណាបងប្អូនអរគុណ